បាទសួស្តីថ្ងៃនេះខ្ញុំសូមលើកយកនៅប្រធានបទមួយទាក់ទងនឹងការអប់រំមនុស្សមានមនុស្សជាច្រើនគាត់តែងតែល្អូថាពិបាកជាងគេរឿងអប់រំមនុស្សនៅពេលដែលនរណាម្នាក់ធ្វើអ្វីមួយខុសធ្វើអ្វីមួយមិនល្អហើយនៅពេលដែលគាត់ចង់អប់រំគេក៏អត់ដឹងនិយាយថាម៉េចឬក៏ពេលនិយាយទៅគេខឹងអញ្ចឹងគាត់តែងតែខ្លាចរអាឬក៏នៅក្នុងការអប់រំមនុស្សពិសេសគឺមិត្តរួមការងារឬក៏កូនចៅរបស់ខ្លួនឬក្រុមការងាររបស់ខ្លួនអញ្ចឹងនៅពេលដែលគាត់និយាយទៅគេតែងតែខឹងគាត់នេះដោយសារតែគាត់អត់ចេះវិធីនៅក្នុងការនិយាយថ្ងៃនេះខ្ញុំសូមលើកយកនៅវិធីទាំង7យ៉ាងដែលនៅពេលដែលមនុស្សប្រព្រឹត្តនៅកំហុសអ្វីមួយហើយយើងអប់រំទៅគាត់នៅតែអត់ខឹងយើងគាត់នៅតែស្រឡាញ់យើងគាត់នៅតែគោរពយើងជានិច្ចអញ្ចឹងនេះគឺជាវិធីសាស្ត្រងាយដែលយើងត្រូវធ្វើនៅក្នុងការអប់រំមនុស្សអញ្ចឹងចំណុចទី1ដែលយើងនៅពេលនរណាមួយប្រព្រឹត្តអ្វីមួយមានកំហុសហើយយើងចង់កែគាត់ឈប់ឲ្យធ្វើរឿងទៀតយើងត្រូវមានវិធីនិយាយឲ្យបានធំត្រូវហើយបើសិនជាយើងនិយាយអត់ចេះវិធីក្នុងការនិយាយទៅគាត់ទេគាត់ប្រកាសជាខឹងយើងឬក៏គាត់ចាក់ចាញ់ពីយើងឬក៏គាត់ស្អប់យើងជាដើមឡើយអញ្ចឹងចង់ដឹងគឺវិធីទី1នៅពេលដែលនរណាមួយធ្វើខុសអ្វីដែលយើងហៅគាត់មកជួបគឺទី1ត្រូវសរសើរគាត់សិនទី2និយាយពីកំហុសទី3សរសើរគាត់ខ្ញុំឧទាហរណ៍ថាបាននរណាម្នាក់មកធ្វើការយឺតអញ្ចឹងនៅពេលដែលយើងហៅគាត់មកជួបគឺយើងមើលមកគាត់ដោយទឹកមុខញញឹមតបមកប្រាប់គាត់ថាការងាររបស់បងអូនល្អទាំងអស់ស្អីក៏ល្អគួរឲ្យសរសើរប៉ុន្តែខ្វះតែមួយគាត់គឺមកយឺតការមកយឺតរហូតហើយបកកែកន្លែងហ្នឹងបន្តិចការងារកាន់តែប្រសើរឡើងថែមទៀតអនាគតរបស់បងកាន់តែប្រសើរអញ្ចឹងកែតែកន្លែងហ្នឹងអញ្ចឹងមិនគឺម៉េចបានមុនបងយើងទៅសើគាត់បន្តមកទៀតយើងនិយាយអំពីបញ្ហាបន្តមកទៀតយើងទៅសើគាត់វិញនិយាយអំពីរឿងដែលគាត់នឹងល្អទៅថ្ងៃអនាគតប៉ុន្តែនេះគឺជារឿងពិតដែលយើងពិតមែនពិតប៉ុន្តែនៅពេលយើងអត់ចេះវិធីនិយាយអញ្ចឹងតែពិតអ្នកខ្លះមួយចំនួនក្នុងចិត្តគាត់អញ្ចឹងប៉ុន្តែគាត់អត់ចេះនិយាយធ្វើឲ្យជំនការនិយាយទៅគេខឹងនេះសរុបមកគឺនៅពេលដែលយើងចង់កែតំណាម្នាក់ត្រូវមានវិធីសាស្ត្រទី1បាទសរសើរនិយាយពីបញ្ហាដូចខ្ញុំនិយាយមកអញ្ចឹងបងធ្វើការបានល្អគ្រប់យ៉ាងខ្វះតែមួយគត់គឺតែងតែមកធ្វើការយូរដូច្នេះបើកែកន្លែងនឹងមួយចេញប្រកាសជាល្អប្រសើរនេះជាវិធីសាស្ត្រទី1ក្នុងការនិយាយវិធីសាស្ត្រទី2នៅពេលដែលនរណាម្នាក់ប្រព្រឹត្តនៅកំហុសអ្វីមួយហើយយើងចង់អប់រំគាត់ឲ្យគាត់កែខ្លួនយើងកុំនិយាយ direct ម្នាក់តัวខ្លាំងពេកឧទាហរណ៍នៅក្នុងអង្គប្រជុំមួយយើងកុំនិយាយថាអ្នកនេះខុសអ្នកនោះត្រូវជាងការមនុស្សត្រូវការមុខមាត់ខ្លះដែរអញ្ចឹងប្រសិនបើយើងនិយាយជាលក្ខណៈទូទៅថាការមកយឺតនាំឲ្យខូចអនាគតនាំឲ្យមានបញ្ហានេះនាំឲ្យមានបញ្ហានោះมันល្អសម្រាប់ខ្លួនឯងมันល្អសម្រាប់ក្រុមហ៊ុនมันល្អសម្រាប់ក្រុមការងារយើងនិយាយជាលក្ខណៈទូទៅអញ្ចឹងបុគ្គលដែលគាត់ប្រព្រឹត្តនៅកំហុសហ្នឹងគាត់ប្រកាសជាដឹងខ្លួនទៅកែប្រែតែខ្លួនឯងដូច្នេះគឺចំណុចទី2នេះគឺយើងជៀសវាងនិយាយកុំផ្ទាល់ទៅគាត់ខ្លាំងពេកនៅចំពោះមុខគេមុខឯងព្រោះឲ្យគាត់មានអារម្មណ៍ថាខ្មាស់គេហើយបើសិនជាយើងចង់និយាយផ្ទាល់គឺនិយាយផ្ទាល់ទៅគាត់តតែម្ដងជួបមួយទល់មួយជាដើមឡាក់អញ្ចឹងក្នុងចំណោមចំណោមអ្នកផ្សេងមានគេមានឯងជាវាងកុំនិយាយតចាក់ចំឈ្មោះចំពេកធ្វើគាត់ខ្មាស់គេហ្នឹងគឺជាចំណុចទី2ចំណុចទី3ដែលយើងត្រូវអប់រំគាត់ដែរវិធីសាស្ត្រក្នុងការអប់រំគាត់ដែរគឺយើងត្រូវនិយាយពីកំហុសខ្លួនឯងមុនពីបទពិសោធន៍ខ្លួនឯងមុនឧទាហរណ៍គាត់តែងតែមកធ្វើការយឺតតដែរដូចគ្នាអញ្ចឹងយើងចាប់ដើមនៅពេលដែលយើងជួបគាត់យើងមិនទៅដល់និយាយថាខ្លួនឯងមកយឺតអញ្ចឹងអត់ល្អមិនអីអញ្ចឹងគេស្ដាប់ជំនកាន់ហ្នឹងស្ដាប់មកចូលប៉ុន្តែយើងត្រូវចាប់ដើមទស្សនីបងអូនអង្ការពីបងនៅអាយុផែប៉ិនបងប្អូនហ្នឹងអាយុប៉ុណ្ណឹងគឺបងតែតែមកយឺតអញ្ចឹងដូចគ្នាតែតែមកយឺតរឿយហើយមេបងបងតែតែហៅស្ដីឲ្យរហូតប៉ុន្តែនៅពេលបន្ទាប់ពីបងយល់ថាអាការមកយឺតវាខ្លាយជាទម្លាប់របស់យើងហើយយើងទៅធ្វើការអីក៏យឺតយើងទៅធ្វើការនៅកន្លែងផ្សេងទៀតក៏យឺតយើងទៅជួបនរណាក៏យឺតវានឹងចាក់ឬចិត្តរបស់យើងវានឹងចាក់ឬនៅក្នុងទម្លាប់របស់យើងអញ្ចឹងធ្វើឲ្យយើងមិនល្អចំពោះយើងមិនល្អចំពោះអ្នកដទៃមិនល្អចំពោះស្ថាប័នអញ្ចឹងនៅពេលដែលបងកែកន្លែងហ្នឹងចេញបងកែលុបវាចោលបងធ្វើមិនឲ្យមានរឿងហ្នឹងអញ្ចឹងបានបងចាប់ដើមរីកចម្រើនបងចាប់ដើមមានជីវិតល្អប្រសើរបងចាប់ដើមជោគជ័យក្នុងការងារដាក់លើចាប់ដើមតឡើងតម្លៃឡើងប្រាក់ខែជាដើមឡាក់
អញ្ចឹងបានន័យថានៅពេលដែលយើងចង់អប់រំនរណាម្នាក់យើងត្រូវនិយាយពីបទពិសោធន៍របស់យើងដែលធ្លាប់អញ្ចឹងដែរតបមកទៀតយើងកែកន្លែងហ្នឹងចេញហើយវាល្អប្រសើរយ៉ាងម៉េចបានប្រាប់ពីបទពិសោធន៍របស់យើងនឹងគឺចំណុចទី3ចំណុចទី4គឺនៅពេលដែលយើងចង់អប់រំនរណាម្នាក់ជួនកាលយើងកុំបជាថាអ្នកឯងត្រូវតែមកឲ្យតន់ពេកត្រូវតែមកឲ្យតន់ពេកអញ្ចឹងវាដូចដារិចខ្លាំងពេកបើណាវាផ្ទាល់ខ្លាំងពេកគេឲ្យយើងជួនកាលយើងត្រូវចេះសួរសំណួរជាជាងបញ្ជាឧទាហរណ៍ថាយើងសួរថាធ្វើម៉េចដើម្បីឲ្យមកតន់ពេកអញ្ចឹងយើងសួរទៅគាត់វិញដើម្បីឲ្យគាត់គិតខ្លួនឯងថាធ្វើម៉េចបានមកធ្វើការតន់ពេកវេលាអញ្ចឹងនៅពេលយើងចង់អប់រំពេលយើងបជាទៅមនុស្សមានអារម្មណ៍ថាដូចមុតស្រួយខ្លាំងពេកដូច្នេះយើងកុំជួនកាលបាច់ទៅបជាគាត់បន្តឲ្យគឺសួរគាត់វិញថាធ្វើម៉េចបានមកតន់ពេកអញ្ចឹងគាត់ត្រូវវិធីខ្លួនគាត់ដើម្បីឲ្យមកតន់ពេកនឹងគឺចំណុចទី4ចំណុចទី5ត្រូវចេះអបអរសាទរឬក៏ចេះសរសើរទៅគាត់នៅពេលដែលគាត់ធ្វើអ្វីមួយជោគជ័យឬធ្វើអ្វីមួយបានសម្រេចឬគាត់កែប្រែខ្លួនពីចំណុចអវិជ្ជមានមកវិជ្ជមានទោះបីចំណុចនោះតូចក៏ដោយតិចតួចក៏ដោយយើងត្រូវចេះសរសើរគាត់លើកទឹកចិត្តគាត់ឲ្យបន្តការធ្វើអ្វីដែលគាត់កំពុងតែធ្វើនឹងអញ្ចឹងទោះបីជាលទ្ធផលដែលគាត់ទទួលបានឬក៏ស្នាដៃដែលគាត់ធ្វើនឹងបានតិចក៏ដោយចឹងក្នុងនាមជាអ្នកដឹកនាំយើងត្រូវចេះសរសើរជានិច្ចសរសើររហូតហ្នឹងគឺចំណុចទី5ចំណុចទី6នៅពេលដែលមានបញ្ហាឬកំហុសកើតឡើងអ្វីដែលអ្នកដឹកនាំត្រូវធ្វើឬយើងត្រូវធ្វើហ្នឹងគឺត្រូវតែយកចិត្តទុកដាក់ឬក៏ធ្វើម៉េចដោះស្រាយបញ្ហាសិនកុំអាគិតរឿងស្ដីបន្ទោសចឹងដោះស្រាយឲ្យហើយរឿងអប់រំចាំអប់រំតាមក្រោយធ្វើម៉េចរឿងបញ្ហាកើតឡើងដោះស្រាយយ៉ាងម៉េចឲ្យបានចំណុចទី7ជាចំណុចពិសេសអ្នកដឹកនាំមួយចំនួនឬក៏មនុស្សមួយចំនួននៅពេលមានបញ្ហាកើតឡើងចាប់ដើមស្លន់ស្លោចាប់ដើមបាក់ចិត្តអញ្ចឹងធ្វើឲ្យមនុស្សដែលនៅក្នុងក្រុមរបស់ខ្លួនឬក្រុមបង្គាប់របស់ខ្លួននោះមានអារម្មណ៍ភ័យតាមខ្លួនដែរអ្នកដឹកនាំដែលគេប្រកែគឺគេទោះបីបញ្ហាធំយ៉ាងណាក៏ដោយគឺត្រូវតែរក្សាភាពស្ងៀមស្ងាត់ឬក៏ត្រូវរកវិធីនិយាយថាបញ្ហានោះគឺតូចបំផុតធ្វើឲ្យធីមរបស់ខ្លួនធ្វើឲ្យក្រុមការងាររបស់ខ្លួននឹងគាត់មានអារម្មណ៍ថាអត់អីទេអញ្ចឹងបានថាធ្វើពីរឿងធំទៅជារឿងតូចធ្វើចេញពីរឿងតូចទៅជាអរឿងនេះគឺជាអ្វីដែលយើងត្រូវធ្វើនៅក្នុងការដឹកនាំក្រុមមួយមួយនេះគឺជាវិធីសាស្ត្រទាំង7ដើម្បីអប់រំមនុស្សដែលគាត់តែងតែធ្វើអ្វីមួយមានកំហុសហើយអប់រំឲ្យគាត់ផ្លាយទៅជាមនុស្សល្អហើយគាត់អរគុណយើងទៀតវិធីសាស្ត្រទាំង7មិនបានន័យថាយើងត្រូវធ្វើទាំង7ទាំងអស់ហ្នឹងលំដាប់លំដោយជាសរទៅលើស្ថានភាពមនុស្សម្នាក់ម្នាក់ជាសរទៅលើស្ថានភាពយើងអាចយកវិធីសាស្ត្រណាមួយមកប្រើចំពោះស្ថានភាពផ្សេងផ្សេងគ្នាឬទីកន្លែងផ្សេងផ្សេងគ្នាចូលអរគុណច្រើនសម្រាប់ការតាមដាននៅទស្សនានៅវីដេអូមួយហ្នឹងប្រសិនបើមានចម្ងល់ឬក៏សំណពរផ្សេងៗអាចទៅ share នៅក្នុង comment បានជួយ subscribe ឬក៏ like ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទសូមអរគុណ